សង្គម TikTok គឺជាបណ្ដាញសង្គមមួយយើងមិនលេងត្រឹមតែសប្បាយនោះទេបងប្អូនទាំងគ្នា តែយើងអាចរកប្រាក់ចំណូលបានយ៉ាងច្រើនមែនទែន ហើយមុខងារដែលយើងអាចរកប្រាក់ចំណូលនៅក្នុងបណ្ដាញសង្គមមួយនេះគឺមានច្រើនមែនទែនបងប្អូនគ្នា។ បងប្អូនចុចលើ TikTok Studio មក ហើយបន្ទាប់មកគឺយើងមានមុខងារជាច្រើនមែនទែនដែលអាចរកប្រាក់ចំណូលបាន គឺទី1គឺ TikTok Shop សម្រាប់ Creator ទី2គឺរង្វាន់កម្មវិធីរង្វាន់ Creator ទី3គឺសហការជាមួយនឹងសិល្បករ ទី4គឺ Creator Marketplace ទី5គឺកាដូវីដេអូ ទី6គឺកម្មវិធីរង្វាន់លើកទឹកចិត្ត ហើយមានជាច្រើនមែនតើ។ ហើយអ្វីដែលពិសេសមួយទៀតគឺបងប្អូនអ្នកគ្នាដែលមានកម្មវិធីដែលយើងអាចរកប្រាក់ចំណូលពីការលេងហ្គេម ដែលបងប្អូនអ្នកគ្នាដែលចូលចិត្តលេងហ្គេម គឺនៅក្នុង TikTok គឺយើងអាចរកប្រាក់ចំណូលបានបងប្អូន ឲ្យតែបងប្អូនចេះ។ ហើយសម្រាប់បងប្អូនអ្នកគ្នាដែលចង់ចេះ បងប្អូន follow page របស់ខ្ញុំបាទម្នាក់មួយ ជួយចុច like comment share វីដេអូរបស់ខ្ញុំបាទម្នាក់មួយមក គឺដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជារៀងរាល់ថ្ងៃពេលណាដែលខ្ញុំផុសទៅ។